បាទសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាវីដេអូពី Channel របស់ខាងខ្ញុំបាទថ្ងៃនេះឃើញថាមានការប្រែប្រួលទៅលើអាកាសធាតុដោយក្រសួងធនធានទឹកនិងអូតូនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកពីនិតឃើញនៅថ្ងៃទី14ខែតុលាឆ្នាំ2023តាមបណ្ដាស្ថានីយ៍យជលសទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់7ម៉ែត្រ25សង់ទីម៉ែត្រធៀបនឹងម្សិលមិញ7ម៉ែត្រ56សង់ទីម៉ែត្រចុះ31សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន10ម៉ែត្រ70សង់ទីម៉ែត្រទន្លេមេគង្គក្រចេះទឹកមានកម្ពស់17ម៉ែត្រ35សង់ទីម៉ែត្រធៀបនឹងម្សិលមិញ17ម៉ែត្រ95សង់ទីម៉ែត្រចុះ60សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន22ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់11ម៉ែត្រ89សង់ទីម៉ែត្រធៀបនឹងម្សិលមិញ12ម៉ែត្រ12សង់ទីម៉ែត្រចុះ23សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន15ម៉ែត្រ20សង់ទីម៉ែត្រទន្លេបាសាក់ចតមុខទឹកមានកម្ពស់8ម៉ែត្រ23សង់ទីម៉ែត្រធៀបនឹងម្សិលមិញ8ម៉ែត្រ26សង់ទីម៉ែត្រចុះ3សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន10ម៉ែត្រ50សង់ទីម៉ែត្រទន្លេមេគង្គអ្នកលឿងទឹកមានកម្ពស់5ម៉ែត្រ96សង់ទីម៉ែត្រធៀបនឹងម្សិលមិញ5ម៉ែត្រ97សង់ទីម៉ែត្រចុះ1សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន7ម៉ែត្រ50សង់ទីម៉ែត្រទន្លេបាសាក់កោះខែទឹកមានកម្ពស់7ម៉ែត្រ11សង់ទីម៉ែត្រធៀបនឹងម្សិលមិញ7ម៉ែត្រ14សង់ទីម៉ែត្រចុះ3សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន7ម៉ែត្រ90សង់ទីម៉ែត្រទន្លេសាបព្រែកក្តាមទឹកមានកម្ពស់7ម៉ែត្រ42សង់ទីម៉ែត្រធៀបនឹងម្សិលមិញ7ម៉ែត្រ43សង់ទីម៉ែត្រចុះ2សង់ទីម៉ែត្រកម្រិតប្រកាសអាសន្ន9ម៉ែត្រ50សង់ទីម៉ែត្របឹងទន្លេសាបកំពង់លួងទឹកមានកម្ពស់6ម៉ែត្រ88សង់ទីម៉ែត្រធៀបនឹងម្សិលមិញ6ម៉ែត្រ85សង់ទីម៉ែត្រឡើង3សង់ទីម៉ែត្រតែនេះជាការផ្ដោតជូនរបស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកពីនិតឃើញនៅថ្ងៃទី14ខែតុលាឆ្នាំ2023តាមបណ្ដាស្ថានីយ៍ជលសាស្ត្រដូច្នោះសម្រាប់លោកអ្នកដែលរស់នៅតាមតំបន់ជួរមាត់ទន្លេសូមប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិនិងតាមដានជាមួយនឹងការព្យាករណ៍របស់ក្រសួងធនធានទឹកនៅអូតូនិយមស្ដីពីស្ថានភាពធាតុអាកាសនៅកម្ពុជាសូមកុំភ្លេចចូលទស្សនាពី Channel របស់ខាងខ្ញុំបាទគ្រាន់តែចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងនោះលោកអ្នកនឹងទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃខណៈនេះខាងខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា